ដូចទឹកស្រក់លើស្លឹកឈូកបងជ្រាកស្នេហ៍ហ៊ានក្បត់នឹងមុខទៅហើយណោឃើញទេបាន5រៀលទៀតណោបងម៉ាក់រចនាបាន5ដុល្លារមើលបងប្អូនណាដែលស្រឡាញ់ខ្ញុំសោះសោះបងណាដែលស្រឡាញ់ខ្ញុំខ្លាចអាមនុស្សយើងនៅពេលដែលស្រឡាញ់គឺគេជួយទិញហើយណាមួយទៀតថោកឲ្យបានមុខស្អាតទៀត5ដុល្លារទិញទៅខ្ញុំថែមបេដូងខ្ជូតដែរស្រឡាញ់ខ្ញុំមើលខ្ញុំមានបេដូងខ្ជូតដែរណាជឿខ្ញុំអាពេលដែលបងស្រឡាញ់ខ្ញុំបងមានសេចក្តីសុខតែឥឡូវឃើញបងប្អូនទាំងអស់គ្នាបាត់ណាហើយចាអ្នកអ្នកមែនអ្នកមែនបាត់ឯងនៅសល់តែអ្នកលេងណាតែបាត់អត់មានណាគេហ៊ានចូលឯងក្តីសុខអូនទំពិនបេហាហួសហេតុឲ្យឆ្អែតលេងចង់អើយបងបងឯងលាងមុខសម្អាតស្បែកមុខឲ្យស្អាតទៅណាចាំបងប្រើជាមួយនឹងលេយប់ហើយសាច់លេយប់ហ្នឹងខ្ញុំមានទានាជូតបងស្រីប្អូនស្រីថាអូយបងអើយនិយាយពីបាយមួយចំណុះគេណែ10ក្រាមពេញបឹបហើយបើនិយាយពីថាបងប្រើវិញក្លិនឈ្ងុយក្លិនឈ្ងុយឈ្ងុយដូចខ្ញុំអញ្ចឹងបងបានប្រើលេខ្ញុំដូចបងបានថើបខ្ញុំអញ្ចឹងដូចបងបានថើបខ្ញុំអញ្ចឹងពេលដែលបងប្រើលេខ្ញុំទី1បងនឹងស្អាតស្អាតដូចតានោះក៏ថាប្រពន្ធខ្ញុំតាំងប្រើលេខចារីមកគាត់ឈប់ជេរខ្ញុំហើយអារម្មណ៍គាត់ល្អចាអារម្មណ៍ល្អហើយអរគុណមែនតែនដល់បន្ទួនចាអរគុណមែនតែនដល់បន្ទួនទៅខែផោយឆ្លៀតធ្វើវីដេអូឲ្យខ្ញុំទៀតអរគុណមែនតែនខ្ញុំនិយាយមែនអរគុណមាសស្នាយខ្ញុំនិយាយពិតឮតាគេស្គាល់ជេរីតេមកខ្វាច់ជេរីនេះពងស្លៀកលីអូមានហ៊ានលើកណាចាអូថ្ងៃមិញខ្ញុំស្លៀកកៅអៅដេកយប់មួយថ្ងៃវល់ល្ងាចចាបាយចូលមើលខ្ញុំឯងកាឈីងចាណែបងស្រីបងស្រីណានិយាយមែនតែបើខ្ញុំនៅចិត្តស្នេហាខ្ញុំខ្ញុំអត់ហ៊ានលៀបលេទេខ្លាចគេថាយើងនឹងលៀបលេដើម្បីធ្វើស្នេហ៍អត់មានទេនិយាយមែនចរិតនេះអត់ចេះធ្វើស្នេហ៍ណាមិនដឹងឆ្ងល់ទេណែចង់ដាក់ស្នេហ៍គេដែរតែដឹងដាក់ធ្វើម៉េចជាប់បើដាច់អស់ហើយនេះគ្មានសល់អីទេនិយាយមែនបងអើយមានណាគេចេះដាក់ស្នេហ៍ជួយដាក់ឲ្យខ្ញុំតិចមកតិញ2 3គីឡូទុកនៅផ្ទះនេះដាក់ជាប់មកឲ្យរឺរួយហ្នឹងមិនមិនចងធ្វើសាកាថែមអីគេសកាកែមួយគូថែមអាលោកខ្មោចមួយគូទៀតហ្នឹងឲ្យបាក់ហ្នឹងគេដាក់សកាកែយើងដាក់ស្រែងស្រែអីទៅធំអត់ដឹងមិនគេនេះគ្រាន់រំភើបបន្តិចតួចទៅលើឡើងមុនចកាឡើងប៉ោងស្ទិលអត់ការងារធ្វើពីរអ្នកបងថ្លៃដាច់យប់ដល់ម៉ោង4ណាអីអមានហ្នឹងអត់ទេផកអត់ចេះស៊ីផងអូបានផឹកស៊ីនេះដឹកសុបាយយ៉ាងណាអត់ទៅឥឡូវអត់បាននេះចេះងក់ចេះងោចេះកោចចិត្តចេះងោចេះអីនេះអញអើយអញជាតិនេះអញស្គាល់ហើយដូចជាតិនេះបងឆាតអត់អូនបានតបបងចាមុខជួមទនីជូនបងបើខ្ញុំទនីបង5រៀលណាបងតែងទៅអត់ឲ្យបងឯងខកចិត្តឲ្យមកជេរអូនទេខ្ញុំបច្ចៈបងមួយដោយសារប្រេនេះតាមពិតយើងត្រូវលក់មួយឈុតនឹងគឺតម្លៃ15តែពីមុនខ្ញុំឲ្យគេធ្វើឲ្យខ្ញុំណាគេធ្វើផ្សារបងខ្ញុំមានជន់តើបងខ្ញុំមានអាចរួយតើមានមុនបងខ្ញុំអត់កុហកទេមុខខ្ញុំស្អាតខ្លាំងណាបងឥឡូវទនីជូនមករឿងស្អាត5ដុល្លារឯបងយកទៅសាក់ប្រើទៅបងបើជឿប្អូនវិញបងទិញ2ឈុតថែមជូនបងមួយឈុតទៀតចាបងទិញ2ថែមជូនបងមួយទៀតអញ្ចឹងបងបានដល់3ឈុតទៅបង
បាត់លេថ្ងៃអីតាឃើញតែលេយប់ហ្នឹងសុំមកឈុតទៀតពីរឈុតទៀតចាបងបងខ្ញុំបញ្ជាក់បងប៉ុណ្ណឹងបងទិញពីរថែមមួយជូនបងទៀតបងមករចនាបាទយកពីរឈុតហ្មងហើយបងអីបងប្រើអស់មកខ្លងបាទឃើញលទ្ធផលហើយបងអីវ៉ាន់ខ្ញុំខ្ញុំហ៊ានតារាជូនបងប៉ុណ្ណឹងចាព្រោះបងខ្ញុំអត់លក់កិត្តិយសខ្ញុំខ្ញុំរស់ស៊ីអនឡាញ8ឆ្នាំហើយបងខ្ញុំអត់មានវ៉ាន់លក់ទេរាល់ថ្ងៃខ្ញុំវល់ហ្មងរាល់ថ្ងៃនេះខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាជីវិតគ្រួសារបែកបាក់ខ្ញុំអត់មិនមកខ្វល់ដូចរឿងលេខ្ញុំទេដូចខ្ញុំមានបញ្ហាលេខតែនេះស្អែកខ្ញុំជាប់ថតខ្ញុំស្អែកនេះខ្ញុំជាប់ថតផលិតផលហ៎បងនិយាយត្រង់ហ្មងបងស្អែកនេះត្រូវអង្គុយថតផលិតផលបងយក2ឈុតខ្ញុំតាមជូតបងមួយឈុតអញ្ចឹងបងចំណេញជាងបងយកទៅប្រើទៅ2-3ឈុតនេះបងអាចប្រើបានចន្លោះ3ខែបងចាមួយឈុត5ដុល្លារឲ្យបងរកស្មីលេខយកមួយថ្ងៃមួយស្នាបាក់ឲ្យឆ្ងល់ហ្នឹងឲ្យយកមកមិនយកអីយកមកពីលើអាពីលើ2ឈុតមួយឈុតតែមានបើកឡាអាអញ share វីដេអូឲ្យស្ដាប់ហីអើឲ្យដឹងហ្នឹងឃើញទេចាយក2អូខេបងទិញ2បាន3បងចំណេញទិញ2បាន3បងតំណាងចាយចាយខ្ញុំលក់មួយឈុត15មួយឈុត15តែនេះខ្ញុំធ្វើផ្សារដោយខ្លួនឯងខ្ញុំលក់ដោយខ្លួនឯងខ្ញុំសន្យាខ្លួនឯងតា300,000លោខ្ញុំសន្យាលក់6ខែខ្លួនឯង300,000លោហ្នឹងខ្ញុំលក់រាយហ្មងខ្ញុំមិនបាយសាយញ៉ៃញ៉ៃលក់ខ្លួនឯងហ្មងបុកលប់ខ្លួនឯងឈួតខ្លួនឯងចាបងមានសាខានៅស្ទងទេអត់មានទេបេះដូងឲ្យលើបយូចាតែអីវ៉ាន់បងមានលក់ទូទាំងប្រទេសអីវ៉ាន់បងមានលក់ទូទាំងប្រទេសបាច់ភ័យអូនស្រឡាញ់ចាអីវ៉ាន់បងមានលក់ទូទាំងប្រទេសអូនកំភៃកុំបារម្ភនិយាយត្រង់អូនមិនបារម្ភទេបងតនីជូនកុំបារម្ភឲ្យសោះអីវ៉ាន់បងមានលក់ទូទាំងប្រទេសមួយឈុតនឹងមួយឈុតអូនអាចទិញចន្លោះនៅលើទីផ្សារអាច10-12ដុល្លារអីចាតែអូនឯងបាច់បាក់ទេទិញពីបងទៅហើយបើសិនជាអូនចង់ទិញជាលោយកទៅលក់បោះដុំក៏បានដែរអូនយកជាលោបងមានតម្លៃពិសេសអ្នកដែលកាត់1,000លោអីបងប្អូនអាចឆាតចូលផេកមួយខ្ញុំផ្ទាល់មកព្រោះអត់ចាំបាច់តែឆ្លងកាត់តំណាងចែកចាយរបស់ខ្ញុំមួយណាទៀតទេបាច់ទេតំណាងទូទាំងប្រទេសលក់តម្លៃដដែលអ្នកដែលកាត់ស្តុកចាប់ពីថ្ងៃ1ខែ12នេះទៅគឺត្រូវមកកាត់ពីខ្ញុំទាំងអស់មួយដុំមួយរៀងមួយចាស់អីអញ្ជើញលក់តាមធម្មតាជាមួយនឹងវីណាអញ្ចឹងបាទខ្ញុំលក់ប្រេនអខ្ញុំអត់ត្រូវតំណាងចែកចាយហ្មងខ្ញុំនិយាយត្រង់មកខ្ញុំអត់លក់តំណាងចាយចាយហ្នឹងនិយាយពីកាច់កងគ្នាសាហាវញាក់សាច់លក់អត់មានតាអូបកំទុកអីវ៉ាន់អីលក់អីវ៉ាន់ឲ្យបានទាំងអស់គ្នារស់ស៊ីទៅចំណេញហេអីវ៉ាន់លក់យូរយូរទៅជន់គ្នាជន់យូរយូរទៅម្នាក់ចំណេញមកកាក់ក៏នាំគ្នាលក់ដែរហើយមិនងាប់អស់ហើយសាអាណាលេងលក់ដេញជើងគ្នាអញ្ចឹងងាប់ហើយនៅថៃផ្ញើបានបងផ្ញើបានទាំងអស់អន្តរជាតិថៃបងឯងក៏កន្លែងណាដែលបានថោកជាងគេទៅបាយតាក់តងឲ្យគេមកយកក៏បានបងឯងឲ្យខ្ញុំផ្ញើជូនបងក៏បានដែរបងសែទុកឲ្យអរគុណបងយូអ៊ីអរគុណមានស្នាយម្ចាស់កលៀនក្លៀនទឹកកឡុកចាគេខំធ្វើទីផ្សារឲ្យចំណាយពេលវេលាចំណាយដើមទុនគេចំណាយដើមគេទៅទិញអីវ៉ាន់មករាប់លានហើយមកនាំគ្នាលក់ជន់ជើងគ្នារស់ហេលក់ជន់ជើងគ្នារស់លក់ឲ្យតែចេញអីវ៉ាន់សុកចិត្តលក់ស្មើដើមលក់ចេញមកកាក់ក៏នាំគ្នាលក់ដែរ1លោហើយរោស៊ីអីអញ្ចឹងឲ្យមិនងាប់ផ្សារអស់ហើយហើយអ្នករោស៊ីខាងក្រោយនឹងអស់មិនបាច់ទៅអញ្ចឹងមិនខ្ញុំឥឡូវនេះបងប្អូនណាចង់ចាត់កាត់តម្លៃគេដើមកាត់តែ1,000លោបានហើយខ្ញុំឲ្យតម្លៃពិសេសអស់ធំតែ1,000លោអត់ឲ្យដល់10,000ដូចមុននេះចាកាត់10,000ម្នាក់
យកទៅដល់បែកវល់ពេញហ្នឹងងាប់អើយហើយកុំភ្លេចណាអ្នកដែលកាត់ទាំងអស់នៅក្នុងក្រុមខ្ញុំក៏នៅក្នុងក្រុមរបស់អ្នកទាំងអស់គ្នាដែរណាមែនខ្ញុំល្ងងឯណាយកបានទៅសួរ10លោប្រហែល10លោលក់ស្មើអាគេ1000លោ10000លោ1000លោដែរហើយអាគ្នាអ្នកកាត់10000ហ្នឹងយកទៅលក់ឲ្យណាលក់ឲ្យបីសាចពេលខ្លះកុំរោស៊ីអញ្ចឹងអត់ទុកផ្លូវឲ្យគ្នាឯងបងចាំតិចកូនចៅខ្ញុំឆាតមួយបងបងសំឡាញ់បងម៉ាក់រចនាកូនចៅខ្ញុំឆាតជូនបងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលទិញវីណាទាំងអស់គឺទិញពីផេកខ្ញុំទាំងអស់ផេកខ្ញុំមានប្រមាណចូលទិញបានទាំងអស់អត់តែផេកវីណាមួយណាផេកវីណាមួយបើឆាតទៅទិញគេអត់ទទួលខុសត្រូវអត់ដោអីវ៉ាន់ឬក៏ពាក់ព័ន្ធណាមួយនៅលើទីផ្សារមួយបងប្អូនទិញពីផេកណាទៅដោះស្រីនៅផេកហ្នឹងពីព្រោះខ្ញុំជាម្ចាស់ផលិតផលខ្ញុំអត់ទទួលខុសត្រូវនៅលើស្តុកអីវ៉ាន់ដែលគេចែកចាយរួចហើយទេអ្នកដែលទិញក្នុងស្តុកខែ12គឺជាផលិតផលដែលចេញពីដៃខ្ញុំទាំងអស់ហើយអ្នកដែលមានគោលបញ្ជីចេញពីខ្ញុំចាបងយកចោះនៅកំពង់សោមបងអស់12ដុល្លារវេលុយឆាតចូលពេកចាណាបងណាអ្នកដែលមានបញ្ញាជំនអាចរុយស្នាមស្អាតអ្នកជ្រួញអ្នកដកអ្នកស្លក់អ្នកខ្មៅពួរធំកូនខ្ចីតសៃខ្ចីប្រើបានមុខមុនមុខខ្ទុះបងប្អូនខ្ញុំហ៊ាននិយាយថាបងប្អូនប្រើ3ថ្ងៃមកទឹកគឺឃើញលទ្ធផលឯងមីសាច់លេសរាយនឹងហើយសាច់លេបងរីអត់មានស្អុយដូចអាចគោឯណាអត់មានស្អុយដូចលេគេណាក្លិនឈ្ងុយខ្ញុំបញ្ជាក់បងប្អូនឲ្យគឺក្លិនលេខ្ញុំឈ្ងុយណាខ្ញុំបញ្ជាក់ណាសាច់លេខ្ញុំមានតែមួយអាចអ្នកទាំងអស់គ្នាហៅថាសាច់លេសរាយដូចគេដូចឯងតែសាច់លេខ្ញុំអត់មានពណ៌ខៀវពណ៌ខ្មៅខ្មៅក្រឹបទេណាបញ្ជាក់ឲ្យណាសាច់លេសរាយខ្ញុំគឺប្រភេទសរាយដែលសំចេញពីសរាយបឺតជាតិពុលបងប្អូនបានល្អអ្នកដែលមានបញ្ហាអាចរុយអ្នកប្រហោងអ្នកមុនអ្នកខ្ទុះអត់មានសរាយចេញមកពណ៌បៃតងដូចដាក់លេអីណាអត់ទេសរាយគឺសរាយធម្មជាតិចាសរាយធម្មជាតិអ្វីដែលខ្ញុំបានធ្វើមកគឺរូបមន្តរបស់ខ្ញុំពិសេសហើយខ្ញុំលក់មក3ឆ្នាំហើយតែខ្ញុំអត់ដែរចេញមុខជាតកែទេខ្ញុំអត់ដែរចេញមុខជាម្ចាស់ប្រេនទេព្រោះអត់ដឹងចេញមកដើម្បីអីយើងប្រើគេលក់ហើយយើងឲ្យគេធ្វើតកែគេអត់ចេះធ្វើតកែហើយសម្រាប់បងប្អូនដែលនៅខេត្តចង់លក់ដូរបោះដុំលក់រាយអញ្ជើញឆាតចូលពេកខ្ញុំទិញចាប់ពី1គីឡូទៅខ្ញុំឲ្យលក់មកសុបាយទៅមកឆ្ងាញ់ជំនាញមកចំណេញនិយាយចឹងហ្មងហើយបងដែលទិញត្រូវហើយលីលីបងទិញទៅបងលៀបត្រូវហើយតែបងណាបងកុំឲ្យបារម្ភបងឆាតមកពេកខ្ញុំទិញជាគីឡូទៅបងតម្លៃថោកណាបងណាតម្លៃថោកចាបងឆាតជាគីឡូបងឆាតមកទិញជាគីឡូមកតម្លៃថោកបងសំឡាញ់ចាបងច្នៃលុយអស់តិចបងបានចំនួនច្រើនបងយកទៅប្រើដូចអ្នកលក់អញ្ចឹងព្រោះខ្ញុំត្រូវការឃ្លៀស្តុកនេះដើម្បីអីខ្ញុំប្រើផ្លាកសញ្ញា logo Vina ដដែលប៉ុន្តែខ្ញុំដាក់ជាមួយនឹងអហើយខ្ញុំធ្វើសាច់លេផោះខ្ញុំគឺមីលឿងនេះចូលក្នុង brand នឹងវិញវាពងកឹតនេះអាចចង់ដូរសាច់លេឬយ៉ាងណាបែរជាអាចនឹងបញ្ឈប់អោបោះចោលមួយឬមិនអូថ្ងៃនេះខ្ញុំអត់លក់ពីរ៉ែនទេខ្ញុំលក់តែមួយឯងចាហើយរ៉ែនដែលខ្ញុំកាន់គឺរ៉ែនអនេះគឺរបស់ខ្ញុំខ្ញុំកាន់ជារៀងរាល់ថ្ងៃរាល់ខែរាល់ឆ្នាំមកហើយចានេះគឺរ៉ែនរបស់ខ្ញុំបងប្អូនណានិយាយប៉ិតណាមិនមែនសំដែងទេណានេះគឺជារ៉ែនអរបស់ខ្ញុំខ្ញុំកាន់8ឆ្នាំមកហើយរ៉ែននេះខ្ញុំបង្កើតបាន3ឆ្នាំដោយសារខ្ញុំបំបីរ៉ែនយុទ្ធសាស្ត្ររបស់ខ្ញុំឈ្នះទាំងអស់អត់មានយុទ្ធសាស្ត្រដេកងាប់ទេខ្ញុំធ្វើទីផ្សារខ្ញុំមានគោផលិតទឹកដោះគឺ brand O
ខ្ញុំមាន superstar របស់ខ្ញុំផ្សេងទៀតណាតែខ្ញុំអត់និយាយទេព្រោះខ្ញុំមានប្រេនជាង30ប្រដាក់នៅក្នុងស្រុកខ្មែរខ្ញុំមកចាស់ប្រេនពេញសិតតែកែនិយាយមកទៅតកែមិនមែនឆ្កែណាតែកែថៅកែតិចតើឲ្យខ្ញុំឆ្កែចុះចាខ្ញុំមាន30ផលិតផលខ្ញុំមាន30ផលិតផលប្រដាក់ប្រដាក់ម៉ាកយីហោខ្ញុំមាន30ម៉ាកខ្ញុំមាន30ម៉ាកបងអូនរាប់លេងលេងទៅប្រេនអគឺរបស់ខ្ញុំវីណារបស់ខ្ញុំចាផ្សេងផ្សេងរបស់ខ្ញុំអាឡែងតែកំដៅមហូបទុកហួសពេលសោយបាត់ទៀតសំខាន់ឥឡូវចង់ឲ្យបងទិញលេយុបព្រើចាយ10រៀលបាន3ឈុតបើស្រឡាញ់ប៉ិតចង់សោយមានទេបងអត់មានអីប្រហាក់ទេបាយចង់សោយអត់មានអីប្រហាក់ទេបងសំខាន់បំផុតឥឡូវបើបងចង់សោយបងឯងត្រូវជួយទិញលេខ្ញុំតែអញ្ចឹងខ្ញុំអត់មានអីនិយាយឲ្យបងឯងសោយវាអស់កម្លាំងអស់ធម៌ពលយល់ទេបាយចង់រត់រត់ប្រហើយតាតិចទៀតខ្ញុំធ្វើសន្និសិទខ្សែតែមួយថ្ងៃទៀតខ្ញុំប្រមូលអ្នកសន្និសិទខ្សែដែរព្រោះត្រូវបើកហាចលហាចរឿងស្នេហាផងអឺអើយបងប្អូនសម្លាញ់ចិត្តសំណាប់បេះដូលីលីព្រើឲ្យត្រូវបងយក3ឈុតហើយលេ2ឈុតទៀតព្រីសេវាដឹកឲ្យខ្ញុំអត់ហ្វ្រីបានទេអធិស្ឋានបងសម្លាញ់អើយវ៉ាន់នឹងអត់ចំណេញទេអធិស្ឋានបងណាឲ្យវ៉ាន់តែខ្ញុំធ្លក់ទាំងអស់ឈុតដែលខ្ញុំលក់ជូនបងណាខ្ញុំលក់សិន100ជាងបងទៅមើលឲ្យវ៉ាន់នៅបងដឹងខ្ញុំដឹងថាបងជាអ្នកស្លៀកពាក់សម្លៀកបំពាក់បងដឹងហើយអីវ៉ាន់តែខ្ញុំលក់អត់មានចំណេញទេសិតតែវ៉ាន់តែខ្ញុំឡៃលងចោលទេបងអធិស្ឋានបងឲ្យ2រៀលឲ្យបងអូនទៅឲ្យរួចថ្លៃថងថ្លៃទឹកថ្លៃភ្លើងបុគ្គលិកខ្ញុំអ្នកយកទេមិនមែនខ្ញុំទេបងបើបងឯងយកទៅប្រើទៅបងបើចែកគ្នាប្រើសិនទៅទិញ10ដុល្លារហ្នឹងបងចែកគ្នាប្រើសិនទៅហើយលីលីដូចគ្នាបើសិនជាអូនទិញអូនប្រើខ្លួនឯងអូនគិតចាល្អហើយអូនអាចលក់មួយឈុតបានឲ្យគេលក់5ដុល្លារឲ្យគេដូចគ្នាអូនឃើញទេអ្នកទិញចំណាយលុយ10ដុល្លារខ្ញុំឲ្យចំណេញ5មីលហើយចាឃើញអត់ចែកបើយើងលក់2នេះអស់10ដុល្លារយើងបានរួចថ្លៃយើងប្រើមួយឈុតដែរចាបងអូនឃើញណាអ្វីក៏ដោយខ្ញុំគិតតាំងពីទូចរហូតដល់ធំជូនបងប្អូនទាំងអស់គ្នាអញ្ចឹងអ្នកដែលទិញ2ខ្ញុំតែជូន1ដល់ទុកឲ្យបងប្អូនចំណាញ់យកទៅប្រើផងលក់ផងបានចំណាញ់5ដុល្លារពីលើហើយហើយចាចំណាញ់5មីលពីលើបាត់ហើយអញ្ចឹងអ្នកដែលចង់ទិញគីឡូឆាបចូលពេកខ្ញុំចាអ្នកដែលចង់ទិញគីឡូឆាបចូលពេកខ្ញុំបានតម្លៃចំណាញ់ពិសេសទៀតជូនបងប្អូនទាំងអស់គ្នាចាអឺបងបើខ្ញុំទិញ2ឈុតថែមមួយឈុតបងអូនសុំលេលៀបមុខពេលយប់4កំប៉ុងបានទេលេព្រឹក2កំប៉ុងបានអូនបានអត់អីទេអូនឯងដូរយកអីក៏បានដែរអត់មានបញ្ហាអីទេអូនឯងចង់យកលេយប់សុទ្ធក៏បានយកលេថ្ងៃសុទ្ធក៏បានយកអីសុទ្ធក៏បានដែរស្រេចចិត្តចាអារឿងលេយប់លេថ្ងៃនឹងដូរបានទាំងអស់អាយដលចាបងម្ចាស់ស្នេហ៍ម្ចាស់ក្លៀនក្លៀនតកលុកបងម៉ាក់រចនាណែណាប៉ាំងអស័យហ្នឹងសារត្រីយើងសារត្រីឆោអងមិត្រីចុះមិត្រីស្អីហ្នឹងហ្នឹងចឹងចេះចឹងបងតាមប៉ិតអីវ៉ាន់ខ្លាញ់ខ្ញុំធ្វើចូលស្រុកខ្មែរពីចិនមកខ្ញុំធ្វើខ្លួនឯងទាំងអស់ចាអានេះក៏ជារបស់ខ្ញុំអានេះក៏ជារបស់ខ្ញុំអានេះក៏ជារបស់ខ្ញុំផលិតផលច្រើនណាស់ដែលខ្ញុំនាំចូលពីចិនមកសិតតាវ៉ាន់ខ្ញុំខ្លួនឯងពីក្បាលដល់ចុងជើងខ្ញុំទិញខ្លួនឯងគាត់តែខ្ញុំអត់ផ្ដាច់ប្រេនមកបងប្អូនត្រូវដឹងឲ្យពេលដែលយើងផ្ដាច់ប្រេនមក
យើងត្រូវបងពុនជឿនហើយយកមកទៅជ្រុកក្រុមស្លាកសញ្ញាក្រុមអ៊ុនយើងត្រូវឃ្លៀពុនឃ្លៀអីញ៉ៃញ៉ៃតេងពីនោះមកឈ្មោះគេប្រេនគេម៉ាក់យ៉ោគេយកមកយើងអត់ប្រមាថអត់ប្រមាថអូយម៉ែអើយខ្ញុំសុំពីរៀលហ្នឹងមកឥឡូវខ្ញុំសុំបងឯងពីរៀលវិញឲ្យខ្ញុំអត់បងឯងក៏ធ្វើបាបអ្នកលក់ម្លេះអូចិត្តអាក្រក់គេគ្នាសុកចិត្តពេញពីរថៃមកឲ្យមួយហើយសុំគ្នាពីរៀលទៀតអីអត់ទេរបស់គ្នាមិនបានចំណាញ់បងមនុស្សយើងណាបងគេអត់រាយរីធម្មមួយបងឯងពីរៀលឡោះមនុស្សខ្ញុំមកបើចំណាញ់ច្រើនណាខ្ញុំលក់ឲ្យបងឯងហីខ្ញុំអត់កុហកឯងនិយាយត្រង់និយាយត្រង់ហងបងសុំមើលមកឈុតមិញមិញមិញវិញអូនណប់សុំមើលឈុតមិញឈុនមិញវិញអូនណប់ What is your name I love you អត់ដឹងអីបែរសុំមើលអីគេឈុតមុខឯងបងឈុតមុខនេះចាខ្ញុំមានលេយប់នឹងលេថ្ងៃបងសម្លាញ់ចាលេយប់នឹងលេថ្ងៃមកឈុតនឹងតែ5រៀលឯងបងទិញ2ឈុតខ្ញុំថែមជូនបងមកឈុតសេវា2ដុល្លារអស់12និយាយមកទៅបងប្អូនទាំងអស់គ្នាទិញទូទាំងប្រទេសគឺខ្ញុំអត់ខ្ញុំអត់មានខ្ញុំចង់ប្រាប់ថាខ្ញុំអត់ហ្វ្រីសេវាដឹកទេបងទិញដល់1000កេះក៏ខ្ញុំអត់ហ្វ្រីដឹកកើតដែរព្រោះអវ៉ាន់ខ្ញុំដាក់គៀកតម្លៃទាំងអស់ខ្ញុំលក់ផ្ទាល់គឺខ្ញុំអត់យកចំណេញច្រើនទេបងកូនចៅខ្ញុំលក់មកឈុត15ណាមកឈុត15ដុល្លារបងចាលក់មកឈុត15បងអ្នកកាត់មែនតែនណាក៏មួយឡូនៅសល់មួយឡូក៏សល់ថ្លៃដែរអត់មានអ្នកណាគេលក់ថោកទេខ្ញុំលក់មកឈុតនឹង15បងលេយប់មួយថ្ងៃមួយ15ដុល្លារបោះចេញមួយ5រៀលឡើយអញ្ចឹងគេចំណេញមួយ5ដុល្លារគេចំណេញមកឈុតនឹង5ដុល្លារខ្ញុំទុកទីផ្សារឲ្យគេ5រៀលតែឥឡូវនេះខ្ញុំយកមកធ្វើផ្សារខ្លួនឯងតម្លៃ5ដុល្លារទិញ2ថែមមួយទៀតបាញ់គិតមើលយសាខ្ញុំបញ្ចេញអវ៉ាន់ចោលឲ្យបងប្រហែលថ្ងៃទៀតខ្ញុំត្រូវធ្វើសន្និសីទកសែតក៏បងឲ្យត្រៀមខ្លួនស្អែកនេះទៅផាត់មុខផាត់មុខឲ្យផាត់មុខឲ្យទៅផាត់មុខដើម្បីថតរូបដាក់ប្រដាកនឹងចាឥឡូវលេងថតដាក់អឲ្យមានអីដាក់អទៀតចានិយាយមែនអត់មានអីដាក់អទេឥឡូវនេះធ្វើទីផ្សារមីវីណានេះចេញសិនវីណាហ្នឹងក៏ឈ្មោះខ្ញុំដែរណាខ្ញុំរៀបដាក់រីណាកុំឲ្យគេដឹងតែមានអីចេញវីណាទៀតឥឡូវនៅគេដឹងដែរអញស្នេហ៍គ្រាដំបងដែលអូនបានយល់ស្នេហ៍ដែលបានស្គាល់ដូចទឹកអំរិតយើអែមហួមីឌីអែមអើយញ៉ែញ៉ញ៉ែងយកទៅប្រើទៅបងអ្នកបងអើយបងខ្ញុំនិយាយពីមីសាច់លេផឹកនេះវិញអើយបងស្រឡាញ់ខ្ញុំកាប់មុខអត់បានបងអើយខ្ញុំនិយាយមែនបាយមើលណាសាច់លេមុខខ្ញុំទី1មាន SPF 50បូកាពីកណ្ដាលថ្ងៃធន់នឹងទឹកហើយបងអើយបងព្រើអូយបងអើយនិយាយពីថាស្មូតអលងមានសំណើមណាបងបងឃើញហ្នឹងស្មូតបលឹងស្ទឹងមានជ័យអូយសួយຫມត់លើយចាបងឃើញអត់នេះបងសំឡាញ់សំណប់បេះដូងឲ្យលើបយូនយាយមែនយាយស៊ីនណាបងអូនឃើញអត់នេះបងយាយលេប្រឹកបងប្អូនណាមីលេព្រឹកនេះអូយបងដាក់10ទឹកកជោ20ទឹកកជោ30ទឹកកជោដែរអត់ចេះក៏អត់ចេះបតាមិនបងលៀបហើយបងប្អូនបោកតាមហោសៅរយយតិចក៏បានបាច់ក៏បានបងអើយដូចស្រីកមុំព្រំប្រជារីបងសំឡាញ់ណែអូយបងហ่าសំខាន់បំផុតកុំភ្លេចកោះរង្វាន់
លេខខ្ញុំទាំងអស់មានរង្វាន់ទាំងអស់នៅលើប្រអប់ហ្នឹងបងកោះរង្វាន់បងណាមានរង្វាន់ចាប់ពី1ដុល្លាររហូតទៅដល់1000ដុល្លារលុយហើយមានម៉ូតូបងម្លាញ់មានម៉ូតូបងចាអរគុណច្រើនពេញប៉ោះស្ទូងចាអរគុណពេញប៉ោះស្ទូងចាបងប្អូនឃើញទេចាប់ពី1ដុល្លារដល់100ដុល្លារអារង្វាន់ណាសងសំណាងលេងទៅបងប្រើបានស្អាតតែសំខាន់មានរង្វាន់ទៀតចាគេត្រូវច្រើនហើយបងគេត្រូវច្រើនហើយបងកំឡាញ់ណាគេត្រូវច្រើនមែនតែនបងចាំវែកក្រោយខ្ញុំប្រឡាចូលវែកក្រោយខ្ញុំដាក់មាសវិញខ្ញុំដាក់មាសនៅក្នុងកឡហ្នឹងហ្មងនិយាយប្រាប់ត្រង់ខ្ញុំដាក់មាសចាប់ពី2ហ៊ុនឡើងនៅក្នុងកឡហ្មងបងប្អូនលៀបលៀបខ្វេះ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 ដល់បាតក្រុមបានមាសអូយសួយមកលើយចាលៀបលៀបលើក្រោយលៀបបានមាសបងសាច់លែយើងលៀបបានមាសលើក្រោយវែកក្រោយចូលវែកក្រោយដាក់មាសហ្មងរង្វាន់ធំខ្ញុំដាក់មាសដល់ 5G មកតលឹងដាក់ចូលក្នុងកឡហ្នឹងហ្មងនិយាយប៉ះទៅពេលនិយាយលេងណាមិននឹងឆ្លើយណានៅក្នុងប្រអប់ទាំងអស់មានចាប់ពី1ដុល្លារមែនទាំងអស់ឯងអញ្ចឹងបងកោះទៅវាមានអរគុណវាមានសេងឈូវាមាន very much អីចឹងទៅតែមានរង្វាន់ចាប់ពី1ដុល្លាររហូតដល់1000ដុល្លារនៅក្នុងប្រអប់ហ្នឹងគឺបងកោះគ្រប់អ្នកដែលទិញពីផេកខ្ញុំបងកោះមានរង្វាន់បង skin sort chart ចូលផេកអ្នកនៅខេត្តបើបងត្រូវរង្វាន់1000ដុល្លារខ្ញុំទៅបើកឲ្យបងដល់ទីតាំងអ្នកដែលត្រូវពី1ដុល្លារដល់100ដុល្លារឆាតចូលផេកចាអ្នកដែលត្រូវ100ដុល្លារឆាតចូលផេកអ្នកដែលត្រូវរង្វាន់ធំ1000ដុល្លារខ្ញុំទៅបើកឲ្យបងដល់ទីតាំងអ្នកដែលត្រូវចាប់ពី1ដុល្លារដល់100ដុល្លារបងឆាតចូលផេកពួកយើងបាញ់លុយជូនបងបាញ់លុយជូនបងភ្លាមភ្លាមបញ្ជាក់ណាបងកោះរង្វាន់ទាំងអស់នៅលើប្រអប់យើងមានកោះទាំងអស់ចាមានកោះទាំងអស់បងទិញបានស្អាតបងទិញបានរង្វាន់ជាបងប៉ុណ្ណឹងចាបងមិនមែនចុះបងអូខេបងបាន2ឈុតទិញមួយឈុត5ដុល្លារយក2ឈុត10ដុល្លារបងបានថែមជូនបងមួយឈុតសេវា2ដុល្លារតរៃទេបងអត់មាន free ដឹកទេបញ្ជាក់បងពួកប្អូនធ្វើទីផ្សារដោយខ្លួនឯងទាំងអស់ថ្ងៃនេះគាត់ធ្វើ TikTok លេងលេងលក់បាន100លោដែរតាចា100លោដែរណាលេងលេងលេងចឹងកាត់អត់តន់ចាលក់លេងលេងកាត់អត់តន់មកថ្ងៃមើលបងម៉ៃអាលក់មកធ្វើមកធ្វើណាបោះទូសាប់ដេកអោបប្តីខ្ញុំនិយាយគ្នាហើយធ្វើមកក្តោយអត់មានអូយអូនអើយបងរវល់ប្តីបងកេះមិញឆ្កឹះមិញអត់មានទេណានិយាយគ្នាហើយធ្វើមកធ្វើទៅកុំពេលដែលខ្ញុំអត់ប្តីអ្នកដែលមានប្តីធ្វើបាបផ្លូវចិត្តខ្ញុំធ្វើអីក្តោយយល់អារម្មណ៍មនុស្សមេម៉ាយយល់ហេយល់យល់អារម្មណ៍ខ្ញុំអ្នកមេម៉ាយផងចាបងមានសរោមសរោមមានបងបងយកពួកសរោ 24k 5ដល់10ដុល្លារបងទិញមកដល់5រៀលសុំសរោ 24k កូន5ដល់10ដុល្លារសេវា2រៀលអស់12ចាបងទិញ1ដល់5ដុល្លារបងយក5ដល់10ដុល្លារចាបងទិញ5ដល់ទៅចំណេញបាយទិញមកដល់5រៀលបងទិញមកដល់10ដុល្លារអាបងទិញមកដល់5រៀលបងទិញ5ដល់10ដុល្លារបងនេះសរោ 24k បងទិញមកដប5រៀលបងយក5ដប10ដុល្លារសម្រាប់បងប្អូនដែលប្រើសេរ៉ូមព្យាបាលជាប់អាចរួចស្នាមស្អាតមុខស្ងួតមុខផៅមុនទូមិនអត់មុនក៏ស្បូនអ្នកជួយអ្នកដកអ្នកស្រកអ្នកខ្មៅពួរធំកូនខ្ចីសរសៃខ្ចីប្រើបានបងសេរ៉ូម 24k ល្អខ្លាំងហើយបងអើយខ្ញុំទិញពីចិនមកក៏មកដប់ជាង2រៀលបាត់ហើយតែខ្ញុំយកមកលក់ដល់ខ្មែរតែ2ដុល្លារទេបញ្ជាក់បងអូនហើយអ្វីដែលសំខាន់វាគឺជាប្រភេទ Snell Go Snell អ្វីដែលសំខាន់វាជាប្រភេទសេរ៉ូមមួយដែលល្អបំផុតបងដាក់មួយកៅបងខ្ញុំដាក់ជាមួយកៅបងតាណាគេតែកោលុយបងពីពីលើទៀតបងមនុស្សធ្វើអញ្ចឹងដូចជាអណ្ដោរដ្ឋីបើពេកហើយបង
ចាំថ្ងៃណាតនីអូនទៅញ៉ាំបាយទៀតបងអូខេអឺសុំទឹកមកកែអាទីឡើងទៅលើអូនមើលអូនដេកណាអឺថ្នមមើលយ៉ាត់វានៅលេងទូរស័ព្ទយ៉ាដេកគេណាហ្នឹងម៉ោង10កន្លះស្អែកទៅរៀនផងហើយថ្ងៃមិញឲ្យទៅយកវាទៅកាត់សក់គូអញធ្លាក់សួតលើអញប្រាប់តាំងពីម្សិលមួយថ្ងៃស្អែកយកវាចេញវិញរៀនមកកាត់សក់ឲ្យវាស្អាតចាសរោង10ដុល្លារកំពុងសមបងវេ2រៀលមកបងបងអើយអូនចង់ឲ្យម៉ែសាក់ឈុតមកបានអត់តែ5រៀលទេលេយប់មួយថ្ងៃមួយតម្លៃ5ដុល្លារអូនចង់ឲ្យម៉ែសាក់ឈុតយប់ឈុតមកបានអត់ឥឡូវជួយសាអូនមកឈុតទៅទៅយើងគង់កញ្ញាគ្នាដដែលទៅស្រឡាញ់អូនទិញឈុតមកអូន5រៀលប្រុសណាក៏ដោយស្រីណាក៏ដោយចង់ញ៉ាយអូនលួចដាក់កាមេរ៉ាមកផ្ទះចែពេកកុំលួចដាក់កាមេរ៉ាផ្ទះចាយអូណាគេទៅដាក់កាមេរ៉ាបងឯងទេបង5ដុល្លារដាក់ទៅមួយគ្នាហើយមងីនយកទៅហើយទៅ5រៀលទិញ2ឈុតទៅបងអស់10ដុល្លារថែមជូនបងមួយឈុតទៀតធានាបាត់មុនបាត់ជាន់បាត់ស្នាមបើឲ្យបានលេយប់លេថ្ងៃស្រោមទៅអូខេចាប់អស់តែ20រៀលឃើញអត់22ដុល្លារទាំងសវារទេប្រើបាន3ខែអានេះបាន5ខែ2 5 10អូ5 10បងឲ្យធ្វើបាន6 7ខែអូយ៉ាទិញទៅបងទិញហើយទៅកុំឲ្យអស់សវារថែម10រៀលទៀតបាន3ឈុតជឿអូនណាថាចំណេញចំណេញហីតែស្គាល់ខ្ញុំខ្ញុំដាច់ឲ្យគេខាតឯមនុស្សខ្ញុំទី1ស្គាល់អត់ឲ្យខាតចាស្គាល់ឲ្យខាតទេទី2ស្គាល់ឲ្យចំណេញឲ្យស្អាតឲ្យរីករាយអត់ឲ្យចង់បានអីបោះម្នាក់ណាកើតមកជាតិនេះមកទ្របអ្នកដតីអត់ចង់បានរបស់ខ្លះគេឲ្យអត់យកទៀតជីវិតសួរបងដាសួស្ដីបងទ្របរបស់អ្នកដតីមួយគឺអត់ចង់បានប្តីប្រពន្ធអ្នកណាក៏អត់ចង់យកអត់ចង់របស់ដែលមានម្ចាស់គឺញាក់ហ្មងអត់ត្រូវការអត់ត្រូវការសុខចិត្តបើថាស្រឡាញ់ខ្ញុំសុខចិត្តលាក់ទុកក្នុងបេះដូងខ្ញុំខ្ញុំនិយាយមែនចរិតខ្ញុំបែបនេះពួកខ្ញុំអាចខនចិត្តតែខ្ញុំស្រឡាញ់បានទេព្រោះអ្នកខ្លះគាត់គឺជាមនុស្សល្អខ្ញុំមានអារម្មណ៍ស្រឡាញ់តែខ្ញុំអត់យកមកទេខ្ញុំអត់យកមកទេតែខ្ញុំអាចនឹងសារភាពប្រាប់ថាបងខ្ញុំស្រឡាញ់បងអូនបងស្រឡាញ់អូនយីអូនបងស្រឡាញ់បងចាខ្ញុំអាចនឹងសារភាពប្រាប់ប៉ុន្តែបើឲ្យខ្ញុំយកខ្ញុំអត់យកទេមូលហេតុបើជារបស់អ្នកដាក់ដៃខ្ញុំអត់ប៉ះពាល់ទេខ្ញុំអត់ប៉ះពាល់ខ្ញុំអត់ឲ្យអ្នកណាម្នាក់យំដោយសារខ្ញុំពិបាកចិត្តដោយសារខ្ញុំខូចចិត្តដោយសារខ្ញុំមានការហួងហែងខ្ញុំអត់ប៉ះពាល់ហើយព្រោះខ្ញុំខុសសិនទី1អញ្ចឹងបងអ្នកទាំងអស់គ្នាមិនបាច់បារម្ភថាអូខ្ញុំបងនៅកន្លែងហាក្រោយប្រើបានអូខេការយកកត់បង SPS 50បូកតារាជូនបងអូនអូនតារាជូនចាលេយកមកខ្ញុំវិញ Entertainment and Production បងអីវ៉ាន់ខ្ញុំខ្ញុំជែកបងមួយខ្ញុំមានវិញ្ញាបនបត្រពីថៃនិងខ្មែរខ្ញុំចុះឡាបូទាំងអស់បងអីវ៉ាន់ខ្ញុំអត់មានលក់កាប់ដាយកាប់ឆៅទេបងខ្ញុំលក់8ឆ្នាំហើយខ្ញុំហ៊ាននិយាយជូនបងប៉ុណ្នេះគ្រាន់តែថាខ្ញុំយកមកធ្វើផ្សារខ្លួនឯងខ្ញុំកាន់ខ្លួនឯងហ្មងកូនបងស្អែកនាំគ្នាមួយកូនចាប់ដើមឈួតវីដេអូហើយបងហើយស្រឡាញ់កំពុងរកតួស្រីឃើញមួយហើយតែដឹងគេប្រមួយខ្ញុំអត់តែគេអត់ប្រមួយខ្ញុំទេស្អែកបងឡាយទៀតអត់ចាំអូនបាញ់លុយថ្លៃលេឲ្យមុខពេលបងឡាយលក់កៅអូនទិញមួយឈុតផ្ញើសរុបអឺអូនឯងបាញ់ថ្លៃមុខចោះបើកៅប្រហែលជាបងអត់បានឡាយទេព្រោះបងងាយបានឡាយកៅឯងអូន
វាចរិតបងនេះតថ្ងៃណាបងដាច់បាយចាប់ដើមរៀងដាច់លុយបងឡៃឡងបើថាបងនៅមានលុយបងធ្វើចរិតថ្លៃធ្នូដែរមិនមែនថោគ្រូពេទ្យទេបងនិយាយតែមិនមែនថោគ្រូពេទ្យទេថ្ងៃណាបងដាច់បាយអីចឹងទៅណាបាទបងចាប់ដើមមកលក់លេលក់លក់អីវ៉ាន់ចឹងទៅបើថាបងរៀងតែមានលុយអីចឹងទៅទេតំដាយើងដាក់លុយធនាគារយើងមានការប្រាក់អន្សំយើងមានលុយជួលផ្ទះយើងមានលុយដីយើងមានលុយពីបន្លែផ្លែឈើយើងយើងមានទៅទៅខ្វល់អីលុយអនឡាញដែរវាល្មមមកទេរងថ្ងៃហ្នឹងនិយាយទៅចរិតមីនីសកាកែសុតហ្មងតែអត់បាននិយាយឆ្កែសុតណាហើយអញ្ចឹងណាឃើញអញ្ចឹងឯងបិទឡាយឯងមិនដេកទេណាណាឆាបឈុតមុខលក់ម៉ាច់សុំមកឈុត5ដុល្លារបងបានលេយប់មួយថ្ងៃមួយបងទិញ2ឈុត10ដុល្លារបងបានថែមមួយឈុតបើជាបងណាបងបានថែមមួយឈុតចឹងបងថែម10ដុល្លារបងបាន3ឈុតចាបងបាន3ឈុតចា3ឈុតណាបងណា3ឈុតបងទិញមិញសរុប5 10អស់10ដុល្លារសេវា2រៀលដែរហ្នឹងចាមិនឈប់លក់អីបងខ្ជិលកាយចុះបងឯងថាមានលុយតែ102រៀលហ្នឹងកុំឲ្យបងអស់លុយច្រើនអំពើឯងថាទិញតែ3ឈុតខ្ញុំលក់ឲ្យតែ3ឈុតចាឈប់នៅបងតែវានៅតែគីឡូទូចគីឡូ7គីឡូ8យ៉ាងមានខ្ជិលកាយយោខ្ញុំខ្ជិលកាយចាខ្ញុំអត់ចង់កាយចូលសិនអឺពេញប៉ោះស្ទូងឯងហ្នឹងគីឡូហ្មងចង់ទិញកៅអៅហ្នឹងគីឡូហ្មងចាបងអូនចង់ទិញកាបូបបងមានលក់អត់កាបូបខ្ញុំមានច្រើនណាអឺយកកាបូបមកឡៃឡងឲ្យបងប្អូនចែកគ្នាស្ពាយទេតោះយកអាធំធំហ្នឹងមកមកទិញកាបូបពួកអាធំធំបងប៉ៅត្រៀមទិញកាបូបបងប៉ៅថ្ងៃនេះខ្ញុំសុខចិត្តណាខ្ញុំបានជួបស្នេហាប៉ាត់ណៃបេះដូងអូនខ្ជូតយក10ដុល្លារអូខេបងអញ្ចឹងបងបានឈុតមុខ3ឈុតជាមួយនឹងសរុប5 10អស់20សេវា2អស់22បងអញ្ជើញវេលុឆាត់ចូលពេកណាមានស្នេហ៍ណាទៀតអញរឿងមានស្នេហ៍ហ្នឹងធ្វើមិនទេបងអើយបើអូនធ្លាប់និយាយពាក្យហ្នឹងជាមួយហ្វេនហើយអូនឈប់និយាយពាក្យហ្នឹងជាមួយបងហើយមានស្នេហ៍ម្ចាស់ដូនខែរណោះគាត់តែអញ្ចឹងឈប់ខោនេះមួយហ្វេនដែរខឹងហ្វេនដែរអត់ទេលោកអាធំធំឲ្យសិនតែងឯតនណាតែងឯតនចាលក់ជូនបងប្អូនមួយកាបូប10ដុល្លារយកអត់10ដុល្លារកាបូបនេះតម្លៃ65ចាអត់មើលខមមិនចាយអញ្ចឹងអីគេមើលសងមកលេងចាយអត់មានអីទទួលទេមានតែក្ដាមសេះធម្មតានឹងងាវធម្មតាទៅគេចែននៅផ្ទះខ្ញុំហ្មងតាក្ដាមប្រៃហូបអត់មានបងមានក្ដាមសេះនឹងងាវអត់ទៅទៅចាអត់មានតែអត់ទៅទេលឺតែប៉ុណ្្នឹងថ្ងៃណាថ្ងៃណាថ្ងៃណាបងថ្ងៃណាចាចា60គីឡូ60គីឡូមានអូនសម្លាញ់ចិត្តសម្រាប់ឯដោទៅចាសំទោសអានោះអនុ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 អាកែបយកមិញ60គីឡូអឺអាហ្នឹងឯង60ណែឲ្យបង30ដុល្លារមកពេញប៉ោះពេញប៉ោះអឺតែខ្ញុំអត់មានទាំងក្ដាមប្រៃហូបផងអូគេហៅក្ដាមសេះប៉ុណ្ណឹងអត់ទៅអុយទៅថ្ងៃណាបងបងឲ្យអូនទៅថ្ងៃណាអីបងយកមិញមកក្រៃយកឡេ
ខ្ញុំមិនមែនមកក្រៅអើយណោអ្នកណាឆាតដល់ក្នុងភេកម៉ាក់ទីពេកណាយកឲ្យអូនឲ្យខ្ញុំ30រៀលមកបានហើយ40គីឡូដល់គីឡូ65ចា30ឡាមខ្ញុំចង់បានចាគីឡូ65ចាក្បើក្បាបគេ60គីឡូគេមិនលើក65ឲ្យសេរីចេញចូលមកត្រូវមកអែមកស្អាតឲ្យ30រៀលមកកុំឲ្យខាតលុយមិញទិញលេយប់អស់ឈុតអស់10ដុល្លារអានេះ30ទៀតអស់40សេវា2អស់42ក្តាមប្រៃក៏មានអូយស្រួយចាំខ្ញុំយកជីនឹងវងនឹងគ្រូឆ្មាមកទេទៅចាហើយបងល្អណាស់ប្រសើរប្របីបងអូយបងអញបងអញនិយាយចឹងបងអត់ដឹងទេអូថាតែខ្ញុំរត់តែក្តាមប្រៃមួយស៊ីគ្មានបងអូយបែតទេដាស់ងួនឡើងតាំងនិយាយអូយអញហើយចង់ទិញឈុតកូនកូនដែរលក់អត់ទេលក់ចាលក់ចាអត់លក់ម៉េចកូនមកឯងអាយុម៉ានក្លូម៉ានកពស់ម៉ានប្រាប់អូនមកវិញព្រោះឈុតក្មេងខ្ញុំមានច្រើនឈុតក្មេងខ្ញុំមានច្រើនបងចានិយាយមែនខ្ញុំនិយាយមែនតាបើថាបងឯងហៅខ្ញុំទៅនៅមួយខែក៏បានដែរបងព្រោះតែខ្ញុំមានអីហូបទេខ្ញុំនិយាយមែនអើបងឯងមើលចរិតខ្ញុំមើលបាយគេលើកឲ្យដល់បន្ទប់ទឹកកាហ្វេគេឆុងឲ្យដល់លើក្រែនិយាយមែនអញ្ចឹងកាហ្វេក្តៅអីមួយកែវឈួតអីអង្គុយស៊ីស្អីទឹកវិញប៉ោះបាយចាំសែលុកឯងសិនឲ្យខ្ញុំមកហើយណាចាំពេអូនតំណេអូននាំសង្សារអូនទៅ4នាក់អូយអីអីប្រទីមានចៃដល់មានចៃព្រះវាអ្នកលឿងអញយកទៅជុំគ្នាម្ដងអញចាំមើបាត់តឡាយបើមិនងាប់ក៏ស្លាប់ដែរមិនគ្រីថ្ងៃនេះថ្ងៃឯងអូយគេតែអាមត់លប៉េលប៉ោះរស់ស៊ីអនឡាញចឹងមិនគេអត់ដែរជឿខ្ញុំតែខ្ញុំមនុស្សអត់មានស្នេហាអត់មានអ្នកនេះតែពេលអញ្ចឹងមានអីអីអត់មានណាមើលឡាយខ្ញុំឲ្យប្រកាន់ខ្ញុំទេ50គីឡូ60គីឡូបងអើយនេះអូនមានឈុតនេះតែវាថ្លៃហ្មងឯងមើលអើយលោកឲ្យខ្មួយអញពាក់មួយសិនដល់ណាខ្ជិលឃើញតែសពតបាត់អាយហ្នឹងហើយណែបង60គីឡូបាទយកនេះឲ្យក្មេងណែអូនលក់ឲ្យ10ឲ្យអូន19រៀលមកបានហើយអានេះសល់1ណានេះសល់1ណានោះអូនមានអនុចាំតិចអូនលើកឲ្យបាយចង់បានបានឈុតអានេះឲ្យអូន19រៀលមកចាក្មួយក្មួយគាត់ពាក់ហើយចំនួនញ៉ាំការក៏បានដែរបងអានេះចូលរូងក៏ពាក់បានដែរណាស្អាតអូនមានតែមួយឲ្យអូន19រៀលមកទានទៅបើមានអ្នកណាកាត់ម៉ូតនឹងឲ្យដាក់ផ្កានេះឲ្យបងលក់បានតម្លៃ19ខ្ញុំចង់និយាយថាខ្ញុំឲ្យបងឯងទិញឡានកោមីលើឲ្យកោមីក្រូមកខ្ញុំទៀតអើយទេចានិយាយមែនឲ្យកោឲ្យខ្ទេចហ្មង19ដុល្លារបងមកឈុតចាបងយកទៅអត់ខកចិត្តទេឲ្យពណ៌ស្អាតណាស់ពណ៌នេះឥឡូវក្មេងៗគាត់និយមមកខ្ញុំមានតែមួយនឹងទេថាទុកពាក់ខ្លួនឯងដែរអូបែកក្តិតថ្ងៃហ៎ចា19ដុល្លារឲ្យអូនមកឈុតមកចាបងមានពណ៌តប្រាក់អត់ពណ៌តប្រាក់មានតាមពិតអូនឯងយកពណ៌ហ្នឹងស្អាតទៅវាបែកប្រាក់ស្អាតទៅបែកប្រាក់ស្អាតអាហ្នឹងបែកប្រាក់តើអូនតើអូនឯងចង់បានតប្រាក់ពេញហ្មងហើយហូលនេះបែកប្រាក់អូនហូលនេះបែកប្រាក់ហើយណាហើយពណ៌ស្អាតខ្លាំងអូនឯងចង់តប្រាក់តប្រាក់អីនេះនេះតប្រាក់អានេះតប្រាក់តែ35បើយកអា35ហ្នឹងយកទៅ4អ្នកទុកគេរួចដែរអូដឹងវាទុកខ្ញុំរួចអត់យីបងចេះនិយាយចឹងម្ដង8អីណោះបង
2 10អីណោះតាម4អីវ៉ាន់ទប់មិនរួចម៉េចមានអីទៅទប់បើឡានខ្ញុំជិះបាន25នាក់ចាមានរឿងអីទៅទប់មានអាវាទប់ខ្ញុំ4នាក់ទប់គេរួចដែរម៉េចចង់ខោខ្ញុំទៅទួចអត់មាត់ឆ្កែអញ្ចឹងតាណែម្ចាស់ពេញប៉ោះបើយកដាក់អូខេមកនេះប្រាក់សុទ្ធចា35មាន16ហ្នឹងឯងអត់ចង់លើកអីផងចង់ប្រាប់ប៉ុណ្ណឹងនិយាយស៊ីនបងមកឯងអាចទិញអានេះបានតែវារៀងថ្លៃតិចបើខ្ញុំអត់ចង់លើកឲ្យហ៎ចា40គីឡូគីឡូ65តម្លៃ50ចាតែគ្រាន់តែហូលវាហ្នឹងបងមើលដូចហូលខ្មែរណាអានេះតម្លៃ5នេះហូលវាគោមអញ្ចឹងដូចហូលខ្មែរអញ្ចឹងវាថ្លៃបន្តិចចង់ប្រាប់ប៉ុណ្ណឹងអាហ្នឹងក្មេងម៉ូតក្មេងកាបូបគីឡូបាត់អីនោះម៉ាក់លីនយកនំណាំង12មកឲ្យរៀងអញ្ចឹងនេះបាយយកនេះអញ្ចឹងឲ្យអូន8រៀលមកនេះយកនេះទៅ8រៀលចាបាយយកនេះទៅស្អាតស្បែកពូកឲ្យស្អាតល្អទៀតអស់តែ8រៀលខោនេះ3រៀលយកឲ្យអញ្ញាឲ្យសុំទីតាំងឲ្យអូនមួយផងខ្ញុំជប់លូអីណាអុយខ្ជិលលើកពងជក់ញ៉ៃដើមប្រុសអូនណាក់អញជប់លូអីដល់ម៉ោងអញនិយាយទុញអញឆាទៅសងសាអញហើយញោមអញឯងញោមនេះអញនិយាយអញតែចង់ឲ្យអញបានញ៉ៃគ្នាទេហើយហ្នឹងមកខោអាចិត្តទីអីអាខ្ទីឯងហ្នឹងឯងមានប្រុសឯងអងឯងមានប្តីមានអីដាក់មួយទឹកអបចាបងណែដាក់ទឹកអបឲ្យគាត់ចាំអូនដាក់មួយទឹកអបជូនបងណាបងជប់លើកអូយបោបចែមើលរឿងហើយចាបាយបាយចាបេដងអាយឡាប់យូកាច់កាច់ច្រាំងហេអីកបៃលាវឌីញ៉ាឌីងូចាជប់លើកឲ្យបងតែនៅឡាយទៀតអត់បាននិយាយទូរស័ព្ទទេអត់បានឆាតទៅសងសាខ្ញុំទេខ្ញុំនឹកតែបែកមួយថ្ងៃអត់បានឃើញមុខចង់ឈួតតែលើនឹងអញសុកចិត្តឈួតព្រោះស្នេហ៍បងអញមានសុកចិត្តឈួតនឹងប្រុសប្តីទេអញប្រាប់ចាំមកដល់អត់សន្យាមួយគាត់ថាម៉ោង11ទេទៅឥឡូវម៉ោង12ឥឡូវអញដោយសារលុយអញ្ចឹងអូនស្រឡាញ់លុយជាងបងអាឈួតទេដៃអញចេះបាញ់លុយឲ្យចាយបងហើយប្រាប់តែញ៉ៃញ៉ៃច្រើនបាញ់លុយឲ្យបងទៀតឥឡូវអាឥឡូវមានភ្លើទេប្រាប់ទៅអញពីមុននេះសុកចិត្តតទឹកតភ្លើខ្លួនឯងហើយឥឡូវនេះអត់ទេអញសុកចិត្តដេកទំដិលដេកឲ្យគេយកបាយឲ្យញ៉ាំដល់បន្ទប់ហ្នឹងអត់ទេអត់ចង់ធ្វើស្រីខ្លាហានរឹងមាំអីមេតបអ៊ូមៃនាងអីទៀតទេអត់ទេអញឈប់ហើយអញដូរឈ្មោះដាក់ឈ្មោះសាន់ឆាយម្ដងអញដូរឈ្មោះហើយអញគ្មានមកអ៊ូមៃនាងអីដូចមុនទេអញដូរដាក់ឈ្មោះអ្មៃហើយប្រាប់ទៅម៉ៃម៉ៃហើយអញមិនមានមកអ៊ូមៃនាងអីទៀតហើយនិយាយមែនអញចង់ចិត្តដូរហ្មងនិយាយប៉ាត់អញចង់ចិត្តធ្វើអ៊ូមៃនាងអាអញចង់ចិត្តទៅអញពីមកអញសុខចិត្តទៅអ៊ូមៃនាងអញប្រាប់ហើយណាអាខ្ទីអញប្រាប់ហើយប៉ុណ្ណឹងឥឡូវអត់ទេសុខចិត្តធ្វើសញ្ឆាយហីអញសុខចិត្តធ្លាក់ក្នុងកថាស្នេហ៍បងអោអញមិនធ្លាក់ក្នុងកថាឲ្យសំទោសអញសុខចិត្តធ្លាក់ក្នុងអីគេបេះដូងបងធ្លាក់ក្នុងកថាស្នេហ៍អាចជឿបងទៅទោះបីកថាមានក៏ដោយក៏អាចដែរជឿបងអញសុខចិត្តធ្លាក់ក្នុងបេះដូងបងអលុងស្នេហ៍បងយីមើលតានារីដឹងមមណាស់មមពេកហ្នឹងបានភ្លើចចាំកូនតឯងហ្នឹងបើរៀងទុនជ្រាយជ្រាយតិចមានអីតែឥឡូវតា
តែថ្ងៃ22ដាក់ខ្លាយខ្លួនជាស្រីពេញលេងពេញលក្ខណៈកាលពេលថ្ងៃទី21 21នៅអ៊ូមេនៀងឯងខថ្ងៃទី22ពឹបខ្លាយទៅជាសាន់ឆាយហ្មងនិយាយមែនឥឡូវខ្ញុំដោហើយខ្ញុំដោខ្លួនហើយឥឡូវឃើញខ្ញុំចេះអៀនចេះអីត្រឹមត្រូវអើយដូចការកំពឹងក្រពុំត្រូវទឹកសន្សើមអញរាប់មិនដឹងទៅអើយយ៉ាងនិយាយមែនអានេះទុកឲ្យបងអានេះទុកឲ្យបងអានេះក៏ទុកឲ្យបងទុកឲ្យបងគ្រប់កន្លែងទាំងអស់ចោះកងឈ្មោះអាចោះកងឈ្មោះមួយខ្ញុំមែនផងចង់កងឈ្មោះមិនយ៉ាងអញចង់ដាក់ឈ្មោះនឹងដែរអញឃើញហើយមានតំណែងមានប្តីមានអីត្រឹមត្រូវហើយអញនឹងវាអត់មានប្តីអើអីអញឲ្យអញដាក់មួយដែរទៅមីកំៃមីកំៃច្រើនណាស់ឲ្យអញដាក់មួយដែរឃើញបងឯងឃើញបីមីនេះអើទៅក្រៅគេមានហៅមីមីណាគេហៅអញតកើកើអញអញគឺថាវាថាអញប្រអីមើលហើយអញឡើងស្អាតអញឡើងពាក់កវលប៉ុណ្ណឹងអញឡើងមានទ្រូងប៉ុណ្ណឹងវាហៅអញកើកើអាត្រីក្របមីជាបកលែងអីកើកើគួយមួយឈូអាពេលចឹងដឹងនិយាយមួយវាថាម៉េចនីយោវ៉ាអាយនីយោទឺស៊ីងវ៉ាអាយនីយោស៊ីងវ៉ៃអូយចេះចិនហើយខែងចេះចិនហ្នឹងអូយអរគុណច្រើនបងស្រីឆាតមកទាំងយប់ហ្មងបងខ្ញុំបាញ់លុយមកទាំងយប់ចានិយាយត្រូវបងអឺហ្អែងអញត្រូវលោតហ្នឹងអឺស្អាតប៉ុនបងដែរអើយមិនគួរណាអញនៅមេម៉ាយទេឥឡូវអញបងមានប្តីទេតាំងថ្ងៃទី22តែបងអត់តន់បានចេះថាហ្មងបងខ្ញុំមានប្តី15ឆ្នាំអូចឹងអាមចឹងម៉ាយតទៀតហើយក៏មិនយកប្តីទៀតទៅជឿខ្ញុំអ่ะបើស្រឡាញ់ប្រុសអត់មានក្តីសុខស្រឡាញ់ស្រីមនុស្សស្រីផ្អែមតិចឲ្យមានសេចក្តីសុខណានិយាយមែនចង់និយាយថាធ្លាប់ថើបមនុស្សប្រុសពេលពេលហើយល្វីងល្វីងជូជូឆែឆែថើបស្រីហ្នឹងនិយាយថាឲ្យជាតិលោកឲ្យលោកចង់និយាយថាពេលថើបមានតែអារម្មណ៍ថាមានខ្លួនឯងពោពេញតែដោយអាគេថា pink color ថានិយាយពីផ្អែមហើយឡងស្រួយឆប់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 ហ្មងដូចថាផ្លែប៉េះយល់ហែបាយមិនមិនឯងចង់ដឹងណាបាយមានកម្មនឹងប្រោះបាយស័កមានស្រីខ្ញុំនិយាយមកថាឲ្យអួយតើបងនិយាយថាតិចនិយាយថាពីទី1តិចតិចដែលសារអីម៉ាស៊ីនតិច3សេះបើកអត់ឲ្យយើងទៅដប់ភួយម៉ែកាត់មើលហើយទៅពេលឯងត្បុលត្បុលត្បុលទៅថាឯងនឹងទៅរកប្រោះចឹងនេះខោចឹងអឺយើងវាតិចតែយើងរលទៅចិត្តថាយើងនឹងខោចហើយយើងនឹងឲ្យខ្លួនឲ្យប្រានយ៉ោអើយម៉ែអើយម៉ែអាយស្រីចាំណខោលរហូតហៅគ្នាទៅផ្ទះដេកចិត្តដល់គ្នាដេកចិត្តថាគ្នានឹងឲ្យខ្លួនយ៉ៃអញនឹងខោលរហូតអញអាយុបាយជឿខ្ញុំហ่ะសាក់ស្រឡាញ់ស្រីបាយស្រឡាញ់ស្រីមានក្តីសុខហ្មងហើយអត់ខុសបាអត់អត់មានខុសកាអត់មានខុសនឹងកម្មរកែណាអត់ទេណាយាយមែនអត់មានទេចាយាយមែនអត់មានបាបកម្មទេជឿខ្ញុំអសាជឿសាក់ស្រឡាញ់ស្រីអូក្តីសុខអែមដូចខ្ញុំអញ្ចឹងបែរឃើញមុខខ្ញុំពោពេញទៅដោយស្នេហ៍អើយចាស្នេហាមានសេចក្តីសុខណាធ្វើឲ្យមនុស្សរីករាយបានហើយក៏ឲ្យខ្ញុំចងកហើយខ្ញុំដើមក៏មកខ្សែបណ្ដើខ្សែ
ខ្សែឥឡូវចាប់ដើមគេផ្ញើមកពីបាងកកមកវិញហ៎ចា8ម៉ែត្រ50បែត50បាត់ហ្វ្រីដឹកទៀតខ្ញុំប្រាប់និយាយប៉ັດអើយជីវិតជាតិនេះនៅម្នាក់អត់ស្រួលទេនៅអ្នកឯងអត់ស្រួលទេបងខ្ញុំក៏នៅម្នាក់ឯងដែរតែវាអត់ស្រួលបងចេះថានៅម្នាក់ឯងស្រួលគ្មានស្រួលទេអត់ស្រួលទេជឿខ្ញុំវិញទៅខ្ញុំក៏នៅម្នាក់ឯងដែរតែវាអត់ស្រួលមានស្រួលទេអូកុហកខ្លួនឯងនៅម្នាក់ឯងបើកឡានខ្លួនឯងឈឺមើមខ្លួនឯងមានគ្នាទៅខ្ញុំនិយាយប៉ិនថាខ្ញុំនិយាយលេងខ្ញុំនិយាយប៉ិតមនុស្សមានស្នេហាដូចទិញខ្សែកោទុកចងកអញ្ចឹងអាចចងខ្សែកោរៀងស្រ័យបានណាអាចចងដៃខ្លួនស្រ័យអត់កើតទេជឿខ្ញុំទៅអ្នកមានស្នេហាអ្នកមានប្តីអ្នកមានស្រីដូចខ្ញុំអាចិត្តតែមនុស្សចង់ងាប់ទេជឿខ្ញុំទៅមានស្នេហាធ្វើឲ្យយើងបាត់បង់សតិធ្វើឲ្យយើងបាត់បង់ភាពជាខ្លួនឯងអាចចេះតុនតុនចេះចង់រកគេអញ្ចឹងមនុស្សដឹងធ្វើម៉េចអូយមួយថ្ងៃថ្ងៃដេកនឹកពីគេគិតគេតែយូរយូរចេះលួចស្រឡាញ់គេអញពងឆ្ងល់ខ្លួនអញឆ្កួតមែនទេខ្ញុំអង្គុយសួរខ្លួនឯងចេះណាមើលពីពីងហ្នឹងនាងស្អែកនាំគ្នាបោះដបោះបោះអីស្អាតណាពីពីងហោអីដល់ដើររឈើនោះណាឡើងកំបាច់សុំមិននោះទៅឡើងកម្មកោវាធ្វើទៅសុំឌីវាមកនេះបាក់ជីទៅឡើងវាប្រាប់ថាម៉ែខ្ញុំឲ្យសុំយកអាស័យមកដើមមកវែងអាប្រាប់ថាអាមកចោះផ្ទះចារីអនឡាញហើយមិនឲ្យអញប្តឹងយកអាណាវែងជាងគេបាទមានទូចដែរដឹងហើយចាណោះបងយាយយកកាបូប8រៀលបងវេ10ដុល្លារមកបងសេវា2រៀលបាយអត់ទិញលេមុខលៀបទេអ្ហ៎យាយអូនចង់ឲ្យមកហិញទិញលេលៀបមុខអូនមកឈុតទៅ5រៀលតាអូខេបានលេយកមួយលេថ្ងៃមួយអូខេ5ដុល្លារមកបងបងប្អូននិយាយចឹងខ្ញុំឈួតអត់ខ្ញុំនៅស្រុកសុកដូចស្រឡាញ់គេនេះស្នេហ៍គ្រាដំបងដែលអូនបានយល់អីគេស្នេហ៍ដែរបានផ្ដល់នៅទឹកអំអញអត់ដឹងទេហាមានដឹងអីទេអញអត់ដឹងទេអឺមកអំហ្មងហៅទៅញ៉ាំបាយទេអូគៀវក៏ទិញពីគេណាតើគេតែគាត់ហ្នឹងចាំហៅថ្ងៃមុនមកជួបឲ្យលឺដែរអាមែនអនុគុកកណាមកមានទៅហ្នឹងក៏បកអត់មានទេមានលក់កន្លោក៏ចង់ទិញកន្លោមែនហើយបើ500ឆ្លងគិតទៅគាត់ដល់1លីត្រលក់លោតាលោលក់ឲ្យគាត់ព្រៃអត់មានលក់កន្លោទេអត់មានលក់កន្លោទេមើលសុំនិយាយមួយតិចមកលោកសុំ
Account fake nè. Hả? Có thlop tính của bạn dương hả? Hả? Ông mơ thằng lớn. Admin. Nè, bong ñom tụt tụ bạn hay bong sậy ơ con ấy nưng a nưng ấy. បងអានេះយើងបោះដុំជាលូខ្ញុំមានតម្លៃកាប់ពី1លូដល់10000លូបងចង់បានហ្មងបញ្ជាក់ខ្ញុំឲ្យច្បាស់មកខ្ញុំដាក់តារាងតម្លៃអស់ចាំចាំអញ្ចែងឲ្យបងប្អូនអធិស្ឋានសម្បត្តិលុយទូចណាតែយកលុយធំវិញតែយក10000ខ្លងចេញសិនបងជម្រាបលាបងប្អូនទាំងអស់គ្នាអូនិយាយលូសុំទោសប្រាប់គាត់ពី1លូដល់sorry បងអឺពី1លោដល់10000លោចាំតិចមកណាចាំតិចខ្ញុំសែនតារាងតម្លៃជូនបងចឹងបងប្អូនអើយឈប់អីឈប់លក់អី5 រៀល5 រៀលយូរដល់ថ្ងៃណាមានទេជម្រាបលាបងចូលឲ្យតារាងតម្លៃគេមួយសិនជម្រាបលាបាយបិទ I love you គិតកាច់តារាងឯង